កម្ពុជាជាប្រទេសដែលមានវ័យដ៏ចំណាស់មួយសម្បូរទៅដោយសម្បត្តិបេតិកភណ្ឌរូបីដែលជាកេរដំណែលបន្សល់ទុកពីដូនតាពីមួយជំនាន់ទៅមួយជំនាន់សម្បត្តិបេតិកភណ្ឌទាំងអស់នោះរួមមានកុលាបភាជន៍ឡបុរាណភូមិឋានបុរាណប្រាសាទបុរាណវិហារព្រះពុទ្ធសាសនាផ្លូវបុរាណនិងស្ពានបុរាណព្រមទាំងបារាយណ៍ទឹកជាច្រើនទៀតប្រាសាទព្រះធាតុបារាយណ៍ប្រាសាទព្រះធាតុបារាយណ៍មានទីតាំងស្ថិតនៅក្នុងភូមិស្យាម7ឃុំបារាយណ៍ស្រុកស្រីសន្ធរខេត្តកំពង់ចាមដោយមានចម្ងាយផ្លូវសរុបប្រមាណជា65គីឡូម៉ែត្រពីរាជធានីភ្នំពេញប្រាសាទព្រះធាតុបារាយណ៍ត្រូវបានកសាងឡើងនៅសតវត្សទី11នៅក្នុងរជ្ជកាលរបស់ព្រះបាទសូរ្យវរ្ម័នទី1ហើយប្រាសាទនេះបានកសាងឡើងដើម្បីឧទ្ទិសចំពោះព្រះសិវៈប៉ុន្តែប្រាសាទនេះត្រូវបានគេកែប្រែពីការគោរពបូជាព្រហ្មញ្ញសាសនាមកជាទីគោរពពុទ្ធសាសនាវិញនាសម័យក្រោយក្នុងពេលដែលព្រះពុទ្ធសាសនាថេរវាទមានការគោរពបូជាខ្លាំងបំប្រាសាទព្រះធាតុបារាយណ៍នេះយើងឃើញថាមានភស្តុតាងផ្សេងក្រៅពីសម័យអង្គរនិងសម័យកណ្ដាលតាមរយៈការឃើញនៅវត្ថុបុរាណដូចជាឧបករណ៍ថ្មរំលីងដែលបង្ហាញថាតំបន់នេះមានការតាំងទីនៅតាំងពីសម័យបុរេប្រវត្តិមកម្ល៉េះហើយមួយវិញទៀតក៏យើងមើលឃើញដែរថាប្រាសាទនេះក៏ត្រូវបានកសាងឡើងនៅសម័យមុនអង្គរពីព្រោះយើងឃើញនៅសសរពេជ្ររាងមូលដែលបន្សល់ស្លាកស្នាមមកដល់សពថ្ងៃដូច្នេះហើយប្រាសាទព្រះធាតុបារាយណ៍នេះប្រហែលជាអាចកសាងនៅលើគ្រឹះប្រាសាទចាស់ប្រាសាទព្រះធាតុបារាយណ៍ជាប្រាសាទដែលសាងសង់នៅលើដីទីទួលរាងចតុកោណកែងនិងមាន2ជាន់ថ្នាក់មានគូទឹកព័ទ្ធជុំវិញហើយមានផ្លូវចូលពីទិសខាងលិចនិងទិសខាងកើតប្រាសាទនេះកសាងនៅលើតួប៉មតែមួយដែលមានជ្រុងទាំង4ស្មើគ្នាហើយបើយើងក្រឡេកទៅមើលទួលដែលនៅប្រាសាទនេះយើងឃើញថាមានបណ្ដោយប្រវែង19ម៉ែត្រហើយនឹងទទឹង 7.7 ម៉ែត្រហើយទួលនៅខាងមុខប្រាសាទនេះប្រហែលជាកសាងឡើងនៅក្រោយសម័យអង្គរដែលគេកសាងវិហារសម្រាប់គោរពបូជាដល់ព្រះពុទ្ធសាសនាមួយវិញទៀតបើយើងក្រឡេកមកមើលនៅផ្នែកខាងកើតប្រាសាទនេះដែលមានចម្ងាយ600ម៉ែត្រយើងនឹងឃើញមានបារាយណ៍ធំមួយដែលមានបណ្ដោយ750ម៉ែត្រនិងទទឹង450ម៉ែត្រហើយបារាយណ៍នេះបច្ចុប្បន្នបានក្លាយទៅជាវាលស្រែហើយបារាយណ៍នេះត្រូវបានអ្នកស្រុកហៅថាស្រែបឹងហើយចំណែកអ្នកខ្លះទៀតបានហៅថាទន្លេអ៊ុំបារាយណ៍គឺជាការលើកដីធ្វើជាទំនប់ព័ទ្ធជុំវិញដើម្បីស្តុកទឹកហើយទឹកនៅក្នុងបារាយណ៍នេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ចំពោះជីវភាពរបស់ប្រជាពលរដ្ឋដែលរស់នៅជុំវិញសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃនិងសម្រាប់ប្រើនៅក្នុងវិស័យកសិកម្មជាពិសេសជាងនេះទៅទៀតយើងឃើញថាបារាយណ៍នេះគឺមានសារៈសំខាន់ណាស់ក្នុងការបម្រើទៅដល់ប្រាសាទចូលមួយចំណុចទៀតយើងនឹងសង្កេតមកលើផ្នែកសម្ភារៈសំណង់ចំពោះផ្នែកសម្ភារៈសំណង់នេះដែរខ្ញុំបកស្រាយជាពីរផ្នែកទី1គឺផ្នែកខាងលើនិងផ្នែកខាងក្រោមនៃប្រាសាទយើងឃើញថានៅផ្នែកខាងលើដែលមានដូចជាកំពូលប្រាសាទហោជាងនិងផ្តែរអញ្ចឹងយើងឃើញថាចំណុចកំពូលប្រាសាទឃើញថាធ្លាក់មកដល់ដីឬចំណុចឯហោជាងនិងផ្តែរក៏ធ្លាក់មកលើដីដូចគ្នាដូច្នេះហើយខ្ញុំសូមបកស្រាយរួមត្រឹមចំណុចនេះថា
ចំពោះផ្នែកខាងលើនៃប្រាសាទហ្នឹងគឺមានការបាក់បែកជ្រុះធ្លាក់មកលើដីដូចនេះហើយទើបយើងពិបាកនៅក្នុងការសង្កេតក្នុងការមើលថាវាមានរូបរាងលក្ខណៈបែបណានៅលើប្រាសាទជាក់ស្ដែងយើងឃើញថាទាំងកំពូលប្រាសាទទាំងហោជាងទាំងផ្នែកបណ្ដុំផ្សេងគឺយើងឃើញថាវាបានបាក់បែកធ្លាក់មកលើដីអស់ហើយមួយវិញទៀតនោះដោយសារតែមានសកម្មភាពរបស់មនុស្សនឹងធ្វើការលួចគាស់កកាយធ្វើឲ្យវាបាក់បែកចំពោះចំណុចទាំងអស់នេះគឺសុទ្ធតែជាចំណុចសំខាន់នៃប្រាសាទដោយសារតែយើងឃើញថាចំណុចទាំងអស់នេះគឺគេកសាងឡើងពីថ្មភក់ដោយសារតែថ្មភក់ងាយស្រួលនៅក្នុងការឆ្លាក់ក្នុងការដាប់ធ្វើជាក្បាច់រចនាម៉ូដផ្សេងដូចជារូបចម្លាក់បដិមាជាដើមបើយើងក្រឡេកមកមើលផ្នែកមួយទៀតដែលជាផ្នែកខាងក្រោមនៃប្រាសាទយើងឃើញថាប្រាសាទនេះនៅតាមជញ្ជាំងគឺកសាងពីថ្មបាយក្រៀមចំណែកឯនៅចំណុចសំខាន់ដូចជានៅចន្លោះទ្វារចូលគឺគេកសាងពីទ្វារភក់ដែលយើងសង្កេតមើលទៅលើមេទ្វារក៏កសាងលើពីថ្មភក់សសរពេជ្រសសរផ្អោបហើយនឹងទ្វារបញ្ឆោតក៏កសាងឡើងពីថ្មភក់ឯចំណែកចំណុចសារពើសោតក៏កសាងពីថ្មភក់ផងដែរចំណែកឯចំណុចអត់នេះវិញយើងឃើញថាចំណុចអត់នេះគឺគេយកមកកសាងបិទនៅសម័យក្រោយនោះទេយ៉ាងណាមិញបើយើងក្រឡេកមកមើលចំណុចមួយទៀតដែលនិយាយតាក់ទងអំពីសិល្បៈវិញម្ដងក្នុងចំណុចសិល្បៈនេះដែរក្រុមយើងខ្ញុំមាន4ចំណុចដែលលើកមកបង្ហាញទី1តាក់ទងនឹងផ្នែកប្រាសាទទី2តាក់ទងនឹងហោជាងទី3និយាយពីសសរពេជ្រហើយនិងទី4គឺនិយាយអំពីបដិមាជាក់ស្ដែងបើយើងក្រឡេកមកមើលផ្តែរមួយនេះវិញយើងឃើញថាផ្តែរនេះគឺវាមានសភាពបាក់បែកអស់ទៅហើយប៉ុន្តែនៅសល់ផ្នែកមួយចំនួនដែលយើងអាចកំណត់រចនាបថបានថាគឺជាផ្តែរដែលស្ថិតនៅក្នុងអន្តរកាលរវាងរចនាបថបាខែងនិងកោះកេរដោយយើងផ្អែកទៅលើចំណុចមួយចំនួនដូចជាទី1យើងឃើញថាចម្លាក់នៅចំកណ្ដាលគឺមានលម្អរឿងទេវកថាដែលមានទំហំធំហើយមួយវិញទៀតនៅផ្នែកខាងលើហ្នឹងមានលម្អផ្កាឈូកតគ្នាមួយជួរហើយចំពោះបន្ទាត់ធ្នូជាកម្រងស្លឹកឈើហើយនៅលើដងធ្នូមានលម្អផ្កាមូលហើយនៅត្រង់ថ្នាំងវិញមានក្បាច់ត្របកឈូកហើយទៅតាមទនងស្លឹកឈើគឺឃើញមានមនុស្សផុសចេញពីកម្រង枚ឈើដូចនេះហើយដែលឃើញថាមានមនុស្សផុសចេញពីកម្រង枚ឈើនិងដងធ្នូវែងយើងអាចសន្និដ្ឋានថាវាស្ថិតនៅក្នុងរចនាបថបាខែងហើយចំណែករូបនៅកណ្ដាលនេះដែលវាធំស្ទើរតែពេញមួយផ្តែរនេះយើងអាចកំណត់បានថាវាស្ថិតនៅក្នុងរចនាបថកោះកេរដូចនេះហើយទើបយើងសន្និដ្ឋានថាផ្តែរនេះស្ថិតនៅក្នុងរចនាបថបាខែងនិងកោះកេរចូលមកដល់ផ្តែរមួយទៀតយើងឃើញថាផ្តែរនេះក៏ពុំមានលក្ខណៈគ្រប់គ្រាន់សម្រាប់ឲ្យយើងមើលឃើញឲ្យបានច្បាស់ផងដែរប៉ុន្តែយើងក៏មានចំណុចមួយចំនួនដែលយើងអាចយកមកសន្និដ្ឋានបានដោយសារតែយើងឃើញនៅចំណុចកណ្ដាលនេះមានលម្អរឿងទេវកថាហើយលម្អរឿងនេះយើងឃើញថាចម្លាក់នៅត្រង់នេះគឺវាមានទំហំធំស្ទើរពេញមួយផ្តែរហើយមួយទៀតវិញយើងឃើញមានកម្រងមែកឈើរាងកោងជាទំពក់ហើយចំណុចដងធ្នូវិញជាកម្រងមែកឈើដែលមានលម្អស្លឹកឈើដូច្នេះរចនាបថនេះគឺយើងអាចសម្គាល់បានថាស្ថិតនៅក្នុងអន្តរកាលរវាងរចនាបថបាខែងនិងកោះកេរសម្រាប់ផ្តែររឿងមួយនេះវិញយើងឃើញថាផ្តែររឿងនេះស្ថិតនៅក្នុងរចនាបថបាភួនឬបាពួននៅក្នុងលក្ខណៈសម្គាល់គឺជាផ្តែរដែលបង្ហាញអំពីសាច់រឿងសុទ្ធដែលរឿងនេះមានឈ្មោះថាវិស្ណុអនន្តសយនៈបត្តមនភិចំពោះ
ចំណុចដែលយើងសង្កេតនៅលើផ្តែរយើងឃើញមានព្រះវិស្ណុកំពុងតែផ្ទុំហើយមានផ្កាឈូកដុះចេញពីផ្ចិតហើយព្រះអង្គកំពុងតែផ្ទុំលើនាគអនន្តសេសៈហើយផ្នែកផ្សេងទៀតយើងឃើញមានដូចជាមកនៅពីក្រោមហើយមានសត្វដែលរស់នៅក្នុងទឹកនៅខាងក្រោមហើយចំពោះនៅផ្នែកជើងរបស់ព្រះវិស្ណុយើងឃើញថាមានព្រះម៉ែលក្ស្មីហើយមួយវិញទៀតហ្នឹងយើងក៏ឃើញមានរូបសត្វផ្សេងដូចជាសត្វពស់ហើយនៅសងខាងនៃផ្តែរនេះយើងឃើញថាមានលម្អរូបទេវៈផ្តែរនេះគឺចង់បង្ហាញអំពីព្រះវិស្ណុផ្ទុំដើម្បីបង្កើតលោកនៅក្នុងផ្តែរនេះគឺបានបង្ហាញយើងអំពីចម្លាក់នៃសាច់រឿងគោសមុទ្រទឹកដោះដែលជាទេវកថារបស់ឥណ្ឌូសាសនាបើយើងក៏លេចទៅមើលរូបចម្លាក់វិញយើងឃើញថាមានរូបពួកអប្សរនិងពួកទេវតាដែលកំពុងគោសមុទ្រទឹកដោះដើម្បីទទួលបាននូវទឹកអម្រឹតហើយមួយវិញទៀតផ្តែរនេះក៏ស្ថិតនៅក្នុងរចនាបថបាពួនផងដែរក្នុងដំណើរការគូសមុទ្រទឹកដោះនេះព្រះវិស្ណុបានយកភ្នំមន្ទរៈយកមកធ្វើជាស្នូលក្នុងការគោហើយយកនាគវាសុគីដែលព័ទ្ធជុំវិញកព្រះសិវៈមកធ្វើជាខ្សែពួរដើម្បីបង្វិលប្រសិនបើយើងក៏លេចទៅមើលរូបភាពផ្នែកខាងឆ្វេងវិញគឺនឹងឃើញថាក្រុមពួកអប្សរដែលដឹកនាំដោយអប្សររីពាលីគឺកាន់ខាងក្បាលចំណែកខាងស្ដាំវិញយើងនឹងឃើញថាពួកទេវតាដែលដឹកនាំដោយព្រះឥន្ទគឺកាន់ខាងកន្ទុយក្នុងកំឡុងពេលគោសមុទ្រទឹកដោះព្រមោថនៈបានផ្អៀងទៅម្ខាងស្របពេលដែលជិតលិចទៅបាតសមុទ្រពួកទេវតាបានបួងសួងចំពោះព្រះវិស្ណុហើយព្រះវិស្ណុបានក្រឡាខ្លួនជាអវតារជាអណ្ដើកគោរមៈដើម្បីទ្រភ្នំមុទ្រៈឲ្យត្រង់ដូចដើមវិញដូច្នេះការដំណើរការគោសមុទ្រទឹកដោះនេះអាចបន្តទៅទៀតបានក្នុងកំឡុងការគោសមុទ្រទឹកដោះនោះក៏លេចចេញនូវវត្ថុជាច្រើនដូចជាពុទ្ធលហលៈព្រះម៉ែលក្ស្មីអញ្ញមុនីមេកោកាពិធេនុធ្នូទឹកឆងសាំងបួងកៅសុទ្ធៈទេវីវរុនីដើមបរិជាតិដើមនកលពឹកដំរីអៃរវ័នសេះឧច័យសារវៈស្រីទេពអប្សរព្រះច័ន្ទព្រះម៉ែលក្ស្មីចុងក្រោយទេពនន្ធវន្តរិនិងធោទឹកអម្រឹតនៅពេលដែលពួកអសុរនិងទេវតាឃើញទឹកអម្រឹតមានសេចក្តីត្រេកអរជាខ្លាំងប៉ុន្តែមិននឹកស្មានដល់មានអសុរមួយរូបឈ្មោះថាស្វារាភានុបានឆក់យកទឹកអម្រឹតចេញពីដៃទេពនន្ធវន្តរិរត់ភៀសខ្លួនទៅបាត់គ្រានោះព្រះវិស្ណុបានក្រឡាខ្លួនជាស្រីទេពអប្សរដែលមានព្រះនាមថាមោហិនីបានទៅស្ទាក់ដំណើរស្វារាភានុដើម្បីលួងលោមយកទឹកអម្រឹតដោយសេចក្តីជ្រក់វង្វេងនិងសម្រស់ព្រះនាងមោហិនីអសុរស្វារាភានុក៏បានប្រគល់ទឹកអម្រឹតឲ្យទៅព្រះនាងមោហិនីបានប្រើប្រាស់នៅសម្រស់និងសម្ដីទន់ភ្លន់ដើម្បីជាអ្នកបែងចែកទឹកអម្រឹតដោយការបែងចែកនោះដោយចែកទឹកអម្រឹតទៅពួកទេវតាមុនចំណែកពួកអសុរគឺចែកតាមក្រោយក្នុងកំឡុងការចែកទឹកអម្រឹតអសុរស្វារាភានុដែលមាននិស្ស័យក្រឡិកក្រឡុចបានប្រឡងខ្លួនធ្វើជាទេវតាដើម្បីផឹកទឹកអម្រឹតពេលនោះព្រះច័ន្ទនិងព្រះអាទិត្យបានឃើញថាជាទេវតាខ្លាំងៗទើបប្រាប់ទៅព្រះនាងមោហិនី
ដោយមិនរងចាំយូរព្រះនាងមោហិនីបានគប់នៅកងចក្រដើម្បីសម្លាប់ទៅអសុរស្វារាភិនុភ្លាមៗប៉ុន្តែដោយបានភឹកទឹកអមរិតទើបធ្វើឲ្យអសុរស្វារាភិនុដាច់ក្បាលចេញពីខ្លួនជាពីរដោយគេហៅខាងខ្លួនថាគេតុចំណែកខាងក្បាលហៅថារាហូបន្ទាប់ពីពួកទេវតាបានភឹកទឹកអមរិតធ្វើឲ្យពួកទេវតាមានជីវិតអមតៈហើយការធ្វើសង្គ្រាមជាមួយពួកអសុរក៏ទទួលបាននូវជ័យជំនះចំណែកពួកអសុរវិញក៏ទទួលបាននូវភាពបរាជ័យចំណែកក្នុងផ្តែរនេះវិញបានបញ្ជាក់ឲ្យយើងឃើញថាមានតួអង្គព្រះគ្រឹស្ណៈដែលកំពុងទ្រភ្នំគោវរតនៈដើម្បីការពារទៅដល់សត្វពាហនៈជាពិសេសប្រជាជនផ្តែរនេះស្ថិតក្នុងរចនាបថបាពួនដែលដូចផ្តែរមុនដែលបានរៀបរាប់ពីខាងលើដូចគ្នានៅក្នុងសាច់រឿងទេវកថាមួយនេះបាននិទានថាមានពេលមួយព្រះគ្រឹស្ណៈបានឃើញអ្នកភូមិនាំគ្នាធ្វើពិធីសែនព្រេនទៅដល់ព្រះឥន្ទជារៀងរាល់ឆ្នាំពេលនោះព្រះគ្រឹស្ណៈបានទៅបញ្ចុះបញ្ចូលឲ្យអ្នកភូមិឈប់សែនព្រេនទៅដល់ព្រះឥន្ទទៀតគ្រានោះដំណឹងក៏បានឮទៅដល់ព្រះឥន្ទដែលធ្វើឲ្យព្រះអង្គទ្រង់ខ្ញាល់ជាខ្លាំងទើបទ្រង់បានបង្អុរភ្លៀងដើម្បីពន្លិចភូមិរបស់អ្នកស្រុកឮដូច្នេះព្រះគ្រឹស្ណៈបានប្រែក្រឡាខ្លួនឡើងធំនិងលើកភ្នំគោវរតនៈតែពហុតែម្ខាងដើម្បីការពារអ្នកភូមិនិងសត្វពាហនៈដើម្បីកុំឲ្យព្រះឥន្ទបង្អុរភ្លៀងពន្លិចភូមិរបស់ពួកគេក្រោយមកទើបព្រះឥន្ទដឹងថាព្រះគ្រឹស្ណៈជាអវតារព្រះវិស្ណុក៏ឈប់បង្អុរភ្លៀងនិងបានសូមខមាទោសដល់ព្រះគ្រឹស្ណៈនេះគឺជាផ្តែររឿងរាមាយណៈឈុតពេលីនិងសុគ្រីពប្រយុទ្ធគ្នាបើយើងក្រឡេកទៅមើលលើរូបភាពនៅលើផ្តែរនេះឃើញថាតួអង្គពេលីហើយនិងសុគ្រីពកំពុងតែប្រយុទ្ធគ្នាហើយនៅពីក្រោយខ្នងរបស់ពេលីឃើញមានតួអង្គព្រះរាមកំពុងថ្លែងសរប្រហារពេលីចំណែកនៅពីក្រោយខ្នងរបស់សុគ្រីពវិញឃើញមានតួអង្គព្រះលក្សណ៍និងហនុមានតាមសាច់រឿងរាមាយណៈនេះមូលហេតុដែលពេលីនិងសុគ្រីពប្រយុទ្ធគ្នាគឺបណ្ដាលមកពីការយល់ច្រឡំគ្នាទៅវិញទៅមកព្រោះការដែលពេលីប្រយុទ្ធឈ្នះស្ដេចក្របីទូភីនៅក្នុងរូងភ្នំឈាមក្របីពណ៌ខ្មៅដែលហូរចេញពីក្នុងរូងភ្នំនោះមកប្រែក្លាយទៅជាពណ៌ក្រហមដោយសារទេវតាបាចផ្កាអបអរសាទរពេលីសុគ្រីពដែលជាប្អូនការបបានឃើញឈាមក្រហមឆ្អិនឆ្អៅបែបនេះនឹកស្មានតែជាឈាមរបស់បងក៏យកដុំថ្មទៅបិទរូងភ្នំចំណែកពេលីក៏នឹកស្មានថាប្អូនក្បត់ចង់ដណ្ដើមអំណាចក៏ខឹងក្រោធនឹងសុគ្រីពយ៉ាងខ្លាំងដោយបានវាយជេរស្ដីនិងបណ្ដេញសុគ្រីពចេញពីនគរដែលនេះហើយបង្កើតបានជាជម្លោះបងប្អូនឯងចំពោះផ្តែរមួយផ្ទាំងនេះទៀតសោតគឺស្ថិតនៅក្នុងរចនាបថបាពួនដូចគ្នាដែលបង្ហាញពីព្រះសិវៈនិត្តរាជបើយើងសង្កេតមើលរូបនៅលើផ្តែរមួយផ្ទាំងនេះឃើញថាព្រះសិវៈកំពុងរាំនៅកណ្ដាលគេហើយការរាំនេះទៀតសោតគឺជាការរាំបំផ្លាញលោកព្រោះព្រះសិវៈរាំចុងជើងក្រៅពីព្រះសិវៈ
យើងឃើញមានព្រះព្រំព្រះនរាយណ៍រួមជាមួយនឹងព្រះកណេសផងដែរបើយោងតាមគម្ពីរនាថសាស្ត្រព្រះសិវៈគឺជាទេពនៃរបាំព្រះអង្គរួមបង្កើតលោកផងរក្សាលោកផងនិងបំផ្លាញលោកផងការដែលព្រះសិវៈរួមបំផ្លាញលោកបែបនេះដោយសារតែចក្រវាឡត្រូវបានគ្រប់គ្រងដោយសភាវៈអាក្រក់ពេលដែលព្រះអង្គរួមបំផ្លាញលោកចប់បន្ទាប់មកទ្រង់រួមបង្កើតលោកថ្មីដ៏បរិសុទ្ធឡើងវិញសម្រាប់ហើយជាងនេះវិញគឺបានបង្ហាញយើងអំពីតួអង្គព្រះភិរុណដែលជាព្រះផ្ដល់ទឹកភ្លៀងទៅដល់លោកហើយក្នុងហើយជាងនេះផងដែរក៏បានបង្ហាញយើងឃើញនៅក្បាច់សន្លឹកការុកាដែលនៅលើដងក្តារផងដែរសម្រាប់ដងក្តារវិញគឺមានឆ្នូតរលោងដែលយើងមើលទៅគឺមានភាពស្រស់ស្អាតខ្លាំងណាស់ហើយមួយវិញទៀតដងក្តារនេះផងដែរក៏មានក្បាច់រចនាកោងចេញក្រៅនិងចូលក្នុងសសរពេជ្រនៅប្រាសាទព្រះធាតុបារាយណ៍មាន2រចនាបថគឺមុនសម័យអង្គរនិងរចនាបថពពួនចំពោះសសរពេជ្រមុនសម័យអង្គរគឺស្ថិតនៅផ្នែកខាងក្នុងប្រាសាទវាមានរាងមូលហើយជាសសរឯករាជ្យដាច់ដោយឡែកពីជញ្ជាំងប្រាសាទព្រោះសសរនេះធ្វើឡើងពីថ្មភក់ចំណែកជញ្ជាំងប្រាសាទជាប្រភេទថ្មបាយក្រៀមបច្ចុប្បន្ននេះគល់សសរពេជ្រ2ដើមនៅខាងមុខទ្វារប្រាសាទទិសខាងកើតមានបន្ទប់រូបទេវតានៅខាងលើទាំង2ដើមចំណែកកំណាត់សសរដទៃទៀតត្រូវបានរៀបធ្វើជាខឿនទ្រវែងនៅខាងមុខប្រាសាទរួមជាមួយផ្តែរនិងចម្លាក់ផ្សេងទៀតគួរបញ្ជាក់ផងដែរថាកំណាត់សសរពេជ្រទាំងអស់នោះគឺស្ថិតនៅខឿនផ្នែកខាងមុខទាំងសងខាងមួយវិញទៀតនោះបើយើងក្រឡេកមកមើលបដិមាសាស្ត្រនៅតាមផ្តែរមួយចំនួនដោយសារតែផ្តែរមួយចំនួនហ្នឹងនៅមានសភាពច្បាស់លាស់យើងឃើញថាតួអង្គបុរសទាំងមានព្រះក្រឹស្នាព្រះវិស្ណុជាដើមមានតួអង្គពាលីតួអង្គសុគ្រីពយើងឃើញថាសម្ពុតផ្នែកសម្ពុតយើងឃើញថាវាមានលក្ខណៈសម្យេសហើយលក្ខណៈដែលសម្ពុតសម្យេសនេះហើយគឺជាលក្ខណៈពិសេសមួយនៃរចនាបថបភួនមួយវិញទៀតក៏យើងសង្កេតមើលទៅលើមកុដយើងឃើញថាមកុដមានលក្ខណៈចុងកំពូលស្រួចហើយតកតទៅនឹងចិន្តាមកុដមានលក្ខណៈចងជាតិកំប៉ោយរាងមូលហើយអ្វីដែលកាន់ពិសេសទៅទៀតនោះតកតងទៅនឹងរចនាបភួននេះគឺបដិមាមានរូបស្វែលស្អាតគេថាមានរាងស្គមប៉ុន្តែបើយើងក្រឡេកមកមើលដើមទ្រូងគឺមានដើមទ្រូងធំដែលជាលក្ខណៈសម្គាល់នៃរចនាបថបភួនប្រាសាទព្រះធាតុបារាយណ៍គឺជាប្រាសាទមួយដែលស្ថិតនៅក្នុងស្រុកស្វាយចន្ទរខេត្តកំពង់ចាមប្រាសាទព្រះធាតុបារាយណ៍នេះគឺជាប្រាសាទដែលកសាងឡើងនៅក្នុងរាជព្រះបាទសូរ្យវរ្ម័នទី1ស្ថិតនៅក្នុងរចនាបថបភួនបើតាមយើងពិនិត្យមើលទៅលើផ្តែរទៅលើហោជាងនិងចម្លាក់បដិមាមួយចំនួនមែនតែនទៅប្រាសាទព្រះធាតុបារាយណ៍នេះគឺមានមនុស្សរស់នៅតាំងពីសម័យបុរេប្រវត្តិមកម្លេះដោយសារការកំណាយរកឃើញនៅវត្ថុសិល្បៈស្ថិតនៅក្នុងយុគថ្មរំលីងហើយប្រាសាទព្រះធាតុបារាយណ៍នេះផងដែរក៏ជាប្រាសាទមួយដែលកសាងឡើងនៅលើគ្រឹះប្រាសាទចាស់ដោយសារយើងផ្អែកទៅលើសសរពេជ្រមូលដែលមានតាំងពីមុនសម័យអង្គរហើយជាពិសេសយើងឃើញផ្តែរមួយចំនួនគឺជាផ្តែរដែលមានមុនរចនាបថបភួនដូចជាផ្តែររចនាបថកោះកេរនិងបាខែងប៉ុន្តែអ្វីដែលគួរឲ្យជាទីរំជើបរំជួលយើងឃើញថាប្រាសាទនេះគឺនៅសល់តែផ្នែកខាងក្រោមតែប៉ុណ្ណោះសម្រាប់ចំណុចដូចជាសសរពេជ្រហោជាងកំពូលខាងលើយើងឃើញថាមានការបាក់បែកធ្លាក់មកលើដីហើយត្រូវបានអ្នកស្រុកយកមកទំរៀបទុក
ដីជារឿងមួយដ៏គួរឲ្យសោកស្ដាយដែលចំណុចផ្នែកទាំងអស់នេះមិនបានយកទៅអភិរក្សឬក៏រក្សាទុកឲ្យបានល្អត្រឹមត្រូវទើបធ្វើឲ្យវាមានសភាពលក្ខណៈចំណុចខ្លះមើលមិនយល់ហើយធ្វើឲ្យអ្នកជំនាន់ក្រោយពិបាកនឹងការផ្ទៀងផ្ទាត់យកមកសិក្សាធ្វើការស្រាវជ្រាវជាចុងក្រោយក្រុមយើងខ្ញុំមានសំណូមពរមួយគឺចង់ឲ្យមានការអភិរក្សចំពោះប្រាសាទព្រះធាតុបារាយណ៍នេះផងដែរដើម្បីទុកជាសម្បត្តិរបស់ដូនតាខ្មែរជំនាន់មុនដែលបានបន្សល់ទុកឲ្យដែលជាស្នាដៃសិល្បៈស្ថាបត្យកម្មរបស់ដូនតាខ្មែរជំនាន់មុនសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់